មហាឆ្នាំទាំង6មានលៀបមានជោគមានជ័យមានសេរីសុស្ដីចូលមកក្រុមគ្រួសាររយៈពេល3ថ្ងៃខាងមុខនេះតាមជើងលេខគ្រូហៅហុងស៊ុយចិនសែដែលល្បីទីឈុតក៏បានអះអាងថាមហាឆ្នាំទាំង6វោកឆ្លូវមមីជូតរកាថោះមានសំណាងខ្លាំងលៀបធំលួយធំហូរចូលដូចទឹកភ្លៀងធ្លាក់ពីលើមេឃរីស័យឡើងខ្ពស់ត្រដែត3ថ្ងៃនេះគឺថ្ងៃទី28 29និង30ខែមិថុនាคลายទៅជាអ្នកដែលមានហុងស៊ុយមានលៀបសំណាងនាំមកគេមានងើហេងឡើងខ្ពស់មាសប្រាក់ចូលមកទាំង9ទិសរាល់មុខរបររកស៊ីទទួលទានមានអតិថិជនច្រើនចូលមកស្វាគមន៍ការងាររីកចម្រើនលូតលាស់ទៅមុខយ៉ាងល្អប្រសើរណាស់សូមលោកអ្នកប្រញាប់សារចេញឥឡូវនេះភ្លាមអ្វីអ្វីនឹងសម្រេចដោយសក្តីបំណងផងប្រាថ្នារបស់លោកអ្នកដែលបានប៉ុនប៉ងពីមុនមកអំវកលៀបធំចាំងចូលទៅក្នុងជីវិតមានហុងស៊ុយល្អងើហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតីផ្សេងទៀតចូលមកក្នុងពេលដំណើរគ្នានេះផងដែរតាមជើងលេខក៏បានកំណត់ថាអ្នកដែលកើតនៅក្នុងឆ្នាំនេះមានលៀបមានជោគមានជ័យមានលុយធំហូរចូលជាដៃនៅក្នុងអំឡុង3ថ្ងៃខាងមុខនេះនឹងជាអ្នកដែលមានបញ្ញាវាងវៃអាចសម្រេចរាល់ការងារតូចធំបានយ៉ាងល្អប្រសើរបំផុតសូមខមមិនសញ្ញាដុល្លារ910លេខដែលនាំសំណាងមានជោគមានជ័យលុយហូរចូលមិនចេះដាច់ឆ្លៅលៀបធំចាំងចូលទៅក្នុងជីវិតមានហុងស៊ុយល្អងើហេងឡើងខ្ពស់ត្រដែតសម្បូរលុយចាយនិងមានលៀបធំដតីផ្សេងទៀតចូលមកក្នុងពេលដំណើរគ្នានេះផងដែរតាមជើងលេខក៏បានកំណត់ថាអ្នកដែលកើតនៅក្នុងឆ្នាំនេះមានលៀបមានជោគមានជ័យមានលុយធំហូរចូលមកហៀដៃនៅក្នុងរង្វង់3ថ្ងៃខាងមុខនេះនឹងជាអ្នកដែលមានបញ្ញាវាងវៃឆ្លាតអាចសម្រេចរាល់ការងារតូចធំបានយ៉ាងល្អល្អប្រសើរបំផុតសូមខមមិនសញ្ញាដុល្លារ863សារចេញឥឡូវនេះភ្លាមលៀបធំសំណាងធំលុយធំហូរចូលមកមិនចេះដាច់សម្រាប់លោកអ្នកឆ្នាំមមីលៀបធំចាំងចូលទៅក្នុងជីវិតមានហុងស៊ុយល្អងើហៃឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតីផ្សេងទៀតចូលមកក្នុងពេលដំណើរគ្នានេះផងដែរតាមជើងលេខក៏បានកំណត់ថាអ្នកដែលកើតនៅក្នុងឆ្នាំនេះមានលៀបមានជោគមានជ័យមានលុយធំហូរចូលហៀដៃនៅក្នុងរង្វង់3ថ្ងៃខាងមុខនេះនឹងជាអ្នកដែលមានបញ្ញាវាងវៃឆ្លាតអាចសម្រេចរាល់ការងារតូចធំបានយ៉ាងល្អប្រសើរបំផុតបានចំពោះឯការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសំណាងល្អជួបតែសេចក្តីសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះឯសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពយល់ចិត្តគ្នាអធិស្ឋានឲ្យគ្នាយ៉ាងប្របីណាស់សូមខមមិនសញ្ញាដុល្លារ981សារចេញជាប្រញាប់ដើម្បីនាំលៀបនាំសំណាងចូលមកក្នុងឆាកជីវិតរបស់លោកអ្នកអញ្ជួតសូមខមមិនសញ្ញាដុល្លារ481នៅក្នុងរង្វង់3ថ្ងៃនេះជាពេលវេលាដែលនាំលៀបធំប្រមូលផ្ដុំហូរចូលផ្ទះរបស់លោកអ្នកការងារអ្វីៗបានសម្រេចដូចសក្តីបំណងប៉ងប្រាថ្នាពណ៌ដែលនាំសំណាងគឺពណ៌ក្រហមលោកអ្នកមានលៀបមានជោគមានជ័យមានលុយហូរចូលហៀដៃការងាររកទទួលទានគ្រប់ច្រកលហទាំងអស់ទទួលបានផលគួរពីការស្មានប្រាក់ចូលមកគ្រប់ទិសទីទាំងអស់អ្នកប្រកបការងាររកស៊ីជួយដូរបានផលចំណេញលើសលប់ការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសក្តីសំណាងសក្តីសុខទាំងពេលទៅនិងពេលត្រឡប់មកវិញដោយសុវត្ថិភាពចំពោះគូស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពយល់ចិត្តគ្នាអធិស្ឋានឲ្យគ្នាយ៉ាងប្របីណាស់អមរការសូមខមមិនសញ្ញាដុល្លារ750ដួងរស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសេរីសុស្ដីបវរមហាប្រសើរហើយដំណើរជីវិតមានតែភាពសុខដុមក៏ប្រសើរខ្លាំងណាស់នៅក្នុងរង្វង់3ថ្ងៃនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬក៏តាក់ទងបញ្ហាប្រកបអ្វីមួយរមែងទទួលបានជោគជ័យភ្លាមៗចំណែកអ្នកប្រកបមុខរបររកស៊ីជួយដូរមានការទិញចូលលួចចេញចំណេញកប់ក្តោងតែម្ដងរីឯសម្ព័ន្ធភាពគូស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមអុកល្អិនស្រស់ស្រាយនិងញញឹមរកគ្នាជានិច្ចខោះរីស័យឡើងខ្ពស់ត្រដែតមានភាពស្រស់ស្រាយនិងញញឹមបាទបង្កើននូវស្នាមញញឹមជានិច្ចផងដែរនៅក្នុងរង្វង់3ថ្ងៃនេះបាទលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីបុលប្រាក់ពីណានម្នាក់រមែងតែងទទួលបានហុចផលផ្លែផ្កាមកតបតមកវិញយ៉ាងកប់ប្រសាណាស់បើសិនជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញទោះបីជាការធ្វើជំនួញនៅទីជិតទីឆ្ងាយមានការលូតលាស់ទៅមុខជានិច្ចឯផលកម្រៃទៀតសោតក៏ទទួលចូលយ៉ាងក្រាស់ក្រៃមកដល់លោកអ្នកគ
គួរជាទីកក់ក្តៅផងដែរការធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសែងសានសំណាងល្អទាំងពេលទៅនិងពេលត្រឡប់មកវិញដោយសុខភាពចំពោះស្នេហាយើងឃើញថាប្រុសស្រីមានតែការយល់ចិត្តគ្នាទៅវិញទៅមកញញឹមបង្កើតនូវស្នាមញញឹមឲ្យក្រុមគ្រួសារបង្កើតនូវសុភមង្គលឲ្យក្រុមគ្រួសារយ៉ាងប្រពៃនិងល្អណាស់សូមខមមិនសញ្ញាដុល្លារ៨៨៦ប្រញាប់ផ្សេងជួយហេងហេងយកសំណាងចូលមកលោកអ្នកនិងក្រុមគ្រួសាររបស់លោកអ្នក ទីហោរាសាស្ត្រដែលខ្ញុំបានបង្ហាញជូនដល់ទស្សនិកជនដែលបានទស្សនានៅវីដេអូនេះផងដែរក៏បានបញ្ចប់ហើយដែរហើយនៅក្នុងការទស្សន៍ទីក្បួនហោរាសាស្ត្រមុនប្រកាសថាត្រូវ១០០%នោះទេវាអាស្រ័យទៅលើការអនុវត្តរបស់យើងផ្ទាល់ផងដែរដូចជាពាក្យខ្មែរយើងបានពោលថាអាគុំសមយោបើសិនជាយើងមិនអនុវត្តយើងមិនខំខិតខំប្រឹងប្រែងរកការងារខិតខំប្រឹងប្រែងធ្វើការងាររកស៊ីនោះទេយើងចាំតែទទួលបានផលគឺមិនងាយនោះទេ บ่าโดยเฉพาะเป็กไม้ยิงได้ตอนนี้ท่ากุมสมัยยุคนั้นเองบ่าบุษณ์จียังเคยท่าดูฤาษีระบอยยิงกบงตะล่างกบงตะเมียนยีออนไลน์เฮานุยิงขัดคอมปรังปลายโรคซียิงขัดคอมปรังปลายเตี้ยเตี้ยเตี้ยจนระบอยยิงเอาไว้โจมกติงในครองหางยิงตึงโดยฉะนั้นไอ้ตัวฤาษีระบอยยิงหลังกูเฮาตั้งจังในที่เอาราษฎร์ระบอยยิงขยมได้บานระบอยหางนี้ก็ดอ ที่บรรจบหายได้ดังใบบรรทบานในปรมีนหาราศาสตร์บรรทบทีสมจุยจุดลอยจีเซียนคลิกสับสไครต์หรือชนอสเตนอัพระบอยยังขยมผ่องได้บาทสมกุลส้มจิมเรียบเรีย